บ่าอันนี้ประเภทลายซิวกุ้ยบ้าบ่าวบ่นะบ่าខ្ញុំលក់តម្លៃធូរទេសម្រាប់បងប្អូនដែលចង់យកទៅធ្វើបានណាបាទដោយសារវាមន់ស្ទែលវាខ្វាក់មកជាហៀងបងវាខ្វាក់មកជាហៀងណាបាទនេះវាជល់នេះពីតូចខ្វាក់មកជាហៀងបងបាទសម្រាប់អ្នកដែលចង់បានមន់បាទយកធ្វើបាបងណាប្រភេទលាយស៊ូគុយបាបាទចែកជូនតម្លៃធូរទេបងកឡូម20ជាងហ្នឹងបងប្អូនណាបាទកឡូ20ជាងហ្នឹងបងបាទអរគុណច្រើនបាទ